ថ្ងៃទី8ខែ10ឆ្នាំ2023ជាថ្ងៃដែលខ្ញុំនិយាយទូរស័ព្ទជាមួយប្តីខ្ញុំណាត់គាត់ប្រជុំនៅបរិយបុស្បាប្រជុំថ្ងៃទី16ខែ10ដើម្បីដោះស្រាយបញ្ហាបរិយបុស្បាដែលខ្សែធំអត់មានលុយសាងសង់ផ្ទះជូនភ្ញៀវនៅពេលដែលខ្ញុំដឹងថាប្តីខ្ញុំក៏ចង់ក៏ពាក្យប្រមាណឃ្លាដែលខ្ញុំនិយាយទៅកាន់ព្រលឹងគាត់ខ្ញុំអត់ដែរនិយាយទេខ្ញុំលាក់ខ្ញុំឲ្យគេជេរខ្ញុំពាក់កដាស់ប្រទេសតែគេអត់ដឹងបញ្ហាខ្ញុំពេលនោះខ្ញុំបីកូនខ្ញុំពកូនខ្ញុំគ្រាកូនជាកេះខ្ញុំគ្រាកូនជាកេះខាងស្ដាំខ្ញុំនិយាយប្រាប់ព្រលឹងប្រៃខ្ញុំថាអត់អីទេចាំពីថ្ងៃនឹងទៅខ្ញុំធ្វើទាំងអស់ខ្ញុំប្រជុំក៏ខ្ញុំបើកូនទៅប្រជុំខ្ញុំដោះស្រាយគ្រប់បញ្ហាក្រុមហ៊ុនទាំងអស់ពួកបងទៅសុកអីបងទៅសុកអីអ្នកដែលទទួលរាប់រងបន្ទុកទាំងអស់ទាំងអំណរទាំងបញ្ហាគឺខ្ញុំតែនៅកាលនឹងអត់ទាន់ដឹងថាបំណុលប៉ុន្មាននេះអ្នកតើគេសុខហើយអ្នកតើគេសុខអ្នកនៅគេដែលរងបន្ទុកពិបាកទាំងអស់អើខ្ញុំទាល់ខ្លាំងសឹងតែស្ចោកសម្រាប់ខ្លួនដែរប៉ុន្តែគាត់ថាខ្ញុំទ្រាំខ្ញុំជាមនុស្សមានទំនួលខុសត្រូវខ្ញុំអត់អាត្មានិយមទេខ្ញុំត្រូវចិញ្ចឹមកូនខ្ញុំតិចតូចប៉ាម៉ាក់បងប្អូនខ្ញុំកូនចៅខ្ញុំខ្ញុំត្រូវសងបំណុលឲ្យអស់ខ្ញុំត្រូវសងផ្ទះជួយខ្ញុំនៅបរិយបុស្បាឲ្យអស់ខ្ញុំអត់គិតវិសការពិតទេខ្ញុំអត់យល់រួចខ្លួនទេជាងមិនខ្ញុំសុំឲ្យធនាគារ ABA ពេលលុយខ្ញុំពូសាក្រុមតលាការសម្រេចហើយទនីគេផ្សេងផ្សេងគេអនុវត្តទាំងអស់និយាយទៅទនីគេផ្សេងផ្សេងលុយ12,000ឯងបំណុលខ្ញុំច្រើនទៅទនីគេ FA លុយខ្ញុំច្រើនតិចប៉ុន្តែសួរទៅច្រើនខ្លាំងអត់យកមកដោះបំណុលអស់អត់សក់តែជួយខ្ញុំបោសបានអស់អត់អត់ទេវាចំនួនតិចណាស់គ្រាន់តែខ្ញុំអាចដកទៅហើមបានដើម្បីៀបចំការងារបន្តហើយនៅបរិយបុស្មាទៀតមិនមែនខ្ញុំទទួលបន្ទុកសងបំណុលតែមកទេនៅពេលដែលខ្ញុំចូលកម្មរៃអូស្បាបំណុលខ្លះអត់មានឈ្មោះខ្ញុំអ្នកខ្ចីឯងព្រោះនៅក្នុងបរិយបុស្មាសំបីតកងធនាគារក៏មានឈ្មោះខ្ញុំដែរខ្ញុំអត់មានចំណាយក្នុងនឹងទេហើយខ្ញុំមិនហែកទេខ្ញុំគ្រាន់តែចង់ដឹងឲ្យគ្រប់គ្នាដឹងខ្ញុំគ្រាន់ចង់បរិយចង់ឲ្យបងប្អូនទាំងអស់គ្នាដឹងថាខ្ញុំប្រាប់រងអីខ្លះដែលបងប្អូនពាក់កណ្ដាលប្រទេសជាខ្ញុំអត់ដឹងរឿងហើយឥឡូវនេះទនីគី AVA ប្លុកលុយខ្ញុំសុំនិយាយថាប្លុកពួកអត់បើកលុយខ្ញុំតែទនីគីផ្សេងផ្សេងគេបើកប៉ុន្តែទទួលស្គាល់ដោយសារ AVA លុយច្រើនគេអត់បើកទនីគីផ្សេងលុយតិចតិចគេបើកអស់ហើយទនីគីចេះត្រាស់លុយ100,000 ដុល្លារបំណុល800,000 ដុល្លារនៅពេលខ្ញុំចូលកាន់បរិយបុស្បាបំណុល1,000,000 ដុល្លារមានបំណុលមួយគឺចំនួន1,000,000 ដុល្លារទាំងការប្រាក់ការមួយខែបង់13,000
ហើយឯកសារខ្ញុំលួចមានឈ្មោះខ្ញុំខ្ចីទេឈ្មោះផ្សេងផ្សេងគេសញ្ញាបិទមេដាខ្ចីទាំងអស់អត់មានឈ្មោះខ្ញុំទេថាខ្ញុំអ្នកសងឆាតគេទៀលួចនៅមានហងៃទាំងកាប្រាក់ទាំងលុយដើមចុះនៅបំរស្អីទៀតហើយបរិយបស្បែងនៅពេលដែលខ្ញុំកាន់ភ្នៀវដែលអត់មានលទ្ធភាពបងបបលផ្ទះឲ្យវិញខ្ញុំយកផ្ទះវិញខ្ញុំបង់លុយឲ្យភ្នៀវ 100% មិនកាត់សុំបែង 1% អត់មានកាត់លុយភ្នៀវទេពួកភ្នៀវក៏បាក់ខ្ញុំក៏បាក់ភ្នៀវអស់វិញខ្ញុំអត់មានកាត់លុយភ្នៀវទេខ្ញុំបង់ឲ្យភ្នៀវទាំងអស់ប៉ុណ្ណឹងក៏វាជាបន្ទុកធ្ងន់ដែរពីគេយកខុសទេអ្នកដែលគាត់យល់នៅពេលដែលគាត់ដឹងរឿងខ្ញុំភ្លាមៗគាត់និយាយពាក្យម៉ាត់ខ្ញុំសរសើរខ្ញុំសរសើរការគិតពិចារណារបស់គាត់ណាគាត់និយាយថាអ្នកទៅគេសោកឯងអ្នកដែលវេទនាអ្នកដែលរស់ហ្នឹងពេលសួរខ្ញុំនិយាយខ្លះខ្ញុំហ៊ាននិយាយអីបាននិយាយទៅគេថាអ្នកស្លាប់ទៅហើយយើងនិយាយអីក៏បានដែរខុសរហូតខ្ញុំមកស៊ីតាំងពីដើមប្រហែលឆ្នាំហ្នឹងគឺខ្ញុំឲ្យប្តីកាន់លុយទាំងអស់លុយ100លុយខ្មែរខ្ញុំមិនដែរកាន់ដែរទោះរស់នៅបែកគ្នាក៏ខ្ញុំមិនដែរហើយហួរមិនដែរនិយាយរឿងអីក៏ដល់មិននិយាយទាំងអស់ទំនាស់គ្រួសារអត់និយាយទាំងអស់លាក់ទាំងអស់លុយនៅឲ្យប្តីកាន់ដបដែរប្តីកាន់លុយទាំងអស់រស់នៅបែកគ្នាក៏ឲ្យប្តីកាន់លុយដែរអត់មានទៀមទាថាអស់មិនចុះសំរងគ្នាមកឲ្យលើខ្ញុំកាន់អត់ទេការងារខ្ញុំរកលុយឲ្យទៅពេញពេញកុំទៅទៅតឡាយលក់ឡាយលក់ចេញវីដេអូលក់កាត់វីដេអូលក់រលុយទៅឲ្យទៅពេញកង់ទៅចាំមិនហាបើសិនជាខ្ញុំចេះកាន់លុយខ្លួនឯងខ្ញុំអត់ពិបាកវេទនាឥឡូវទេវាទាល់ខ្លាំងមែនតើទាល់មែនតើដល់ថ្នាក់ខ្ញុំនិយាយមកថាមនុស្សដល់មិនចេះចងការលុយគេដល់ថ្នាក់ចងការលុយគេការពីរៀបកាក៏ខ្ញុំនៅចងឥឡូវបំណងទីហ្នឹងបើសបាថ្លៃក្រោឥឡូវដល់ថ្លៃក្រោមកលឹកឆាតមកដល់គេទីលុយថ្លៃក្រោហើយដឹកផ្សេងផ្សេងទៀតណាទំនួលខុសត្រូវផ្សេងផ្សេងទៀតបងប្អូនក៏តែងតែលើកទឹកចិត្តថាស៊ូស៊ូតែវាអត់ទៅហើមដកឥឡូវខ្ញុំទល់ហើយទល់ដល់ថ្នាក់ខ្ញុំចាញ់ជាងខ្ញុំទល់មែនតើខ្ញុំទល់មែនតើចឹងមិនថាឥឡូវចុងក្រោយផ្លូវជីវិតចុងក្រោយគឺមានផ្លូវជីវិតចុងក្រោយគឺធនាគារ FAសារកងតឡាការសម្ដែងហើយទនីគេផ្សេងផ្សេងគេសម្ដែងហើយនៅ FA គាត់នៅសុំចំណុចនេះចំណុចនេះចុងក្រោយរហូតហើយសួរតាសារក្រងតឡាការចេញម្ដងម្ដងយូរខែជុំមនុស្សឥឡូវទាល់តែចិត្តងប់ហ្នឹងលុយខ្ញុំគាត់ទៅសុំវិញកុំឲ្យខ្ញុំចងកសម្រាប់ខ្លួនបាត់ទៅសួរខ្ញុំចងកអត់ខ្ញុំចងកមិនបើបងសបាផងកូនផងខ្ញុំគេច្រើនហើយខ្ញុំចង់កោស្មានខ្ញុំគិតបែបបញ្ហាគិតបែបណងខ្ញុំអន់ណាខ្ញុំអន់ណាខ្ញុំអត់ចង់ធ្វើអញ្ចឹងទេមនុស្សខ្ញុំនិយាយអញ្ចឹងថាឲ្យខ្ញុំគិតលុត្រាតន្ទះបាញ់ខ្ញុំស្លាប់ស្លាប់បាត់ដល់មិនដឹងខ្លួនអត់មានបំណងអាហ្នឹងខ្ញុំគិតតែអត់មានបំណងទេប៉ុន្តែបើឲ្យខ្ញុំគិតតែសម្រាប់ខ្លួនឥឡូវដើម្បីឲ្យផុតខ្ញុំអត់ធ្វើទេខ្ញុំអត់ធ្វើទេខ្ញុំអត់លេបញើសឈាមគេទេ
ភាពបោសបាបងលុយរាប់សែនដុល្លារម្នាក់ម្នាក់រាប់ម៉ឺនរាប់សែនញើសឈាមគេណាទនីគេផ្សេងផ្សេងគេបើគេអស់អត់អត់ទៅ AVA ទេខ្ញុំដឹងតែខ្ញុំនិយាយទៅ AVA ខំខ្ញុំមកប៉ុន្តែខ្ញុំទាល់ខ្ញុំទាល់ពាក្យថាទាល់អ្នកទាល់មិនយល់អារម្មណ៍នឹងអ្នកទាល់ខ្ញុំសូមស្ពះលោកឲ្យខ្ញុំចេញវីដេអូលើកទី2ខ្ញុំសូមស្ពះ AVA និយាយមែនឥឡូវណានៅក្នុងគុណដែលនៅបន្ទប់ទឹកនៅម្នាក់ឯងចង់ជួបគេទេខ្ញុំអត់ចង់ឲ្យអ្នកណាឃើញការបំផាក់របស់ខ្ញុំប៉ុន្តែហេតុអីមិនផុង Facebook សម័យឥឡូវអ្នកណាក៏ទទួលស្គាល់ដែររឿងខ្លះអយុត្តិធម៌ណាស់តើអត់ចេញក្នុង Facebook បានមានយុត្តិធម៌វិញលឿនណាស់បើទនីគេផ្សេងផ្សេងគេមិនអនុវត្តតាមសារក្រមខ្ញុំអត់ថាទេលើកលែងតែ AVA មួយដូចខ្ញុំនិយាយចឹងខ្ញុំធ្វើអីតាមច្បាប់ទនីគេអីទេនេះខ្ញុំមិនអត់ចាំច្បាស់ដូចជា APD គេអរគុណណាគេសរសើរថាយើងធ្វើការ professional អត់មានមកចាប់បខំគេទេរយៈពេល7ខែបានមកជួបគេតាមរយៈដែលគេស្នើសុំនៅពេលយើងដាក់សារក្រមតឡាការទៅមិនមែនទៅញាត់ញាតលុយខ្ញុំលុយខ្ញុំឲ្យខ្ញុំមកអត់ទេចាំសារក្រមសម្រេចហើយបើដាក់ទៅខ្ញុំនិយាយទៅដែរចឹងខាង ABA ឯងបើសិនជាធនាគារផ្សេងមិនអនុវត្តដែរអានឹងខ្ញុំមិនចេញវីដេអូចឹងទេទាល់មិនក្តៅប៉ុន្តែឥឡូវបើនិយាយទៅទាល់មែនទេទាល់មែនទេខ្ញុំនិយាយទៅថាមនុស្សហ៊ានចងការពីរឯងបង្កស្បុតភ្លើងហ្នឹងស្បុតឯងងប់លោកហើយមនុស្សអត់ចេះចងការលុយគេទេចេះខ្ចីលុយគេទេលោកដល់ថ្នាក់តហ៊ានចងការគេពីរឯងបង្កខ្ញុំគិតថាបើសិនជាខ្ញុំនៅបន្តខ្ញុំងប់មកអត់រួចទេបើនៅតែបន្តនៅតែចង់ការថ្លៃម៉ាក់ហ្នឹង AVA បានលុយមកដូចខ្ញុំនិយាយវាមិនច្រើនទេប៉ុន្តែគាត់ថាខ្ញុំទុកបានមកកលាក់ហើយខ្ញុំមានតហើមដកខ្ញុំរៀបចំការងាររស់ស៊ីលក់ដូររបស់ខ្ញុំបន្តរយៈពេល7ខែខ្ញុំទុកណាស់បងប្អូនអើយបំណុលជុំទឹកការផងទិញផ្ទះពីភៀវអូស្មាផងសង់ផ្ទះជួលភៀវផងខ្ញុំនិយាយធំណាស់អីទៅណាគេខ្ញុំឡាយខ្ញុំទុកមែនទេខ្ញុំទុកពេលខ្លះខ្ញុំដេញកូនឆៅចេញអស់ខ្ញុំសុំនៅតែម្នាក់ឯងមានថាចង់ស្មាក់ណាអូយហត់ណាស់ចង់ស្មាក់ម្ដងតែធំបើបីកូនបញ្ញត់អាយឲ្យកូនខ្ញុំក៏ព្រាខ្ញុំម្នាក់ទៀតកូនខ្ញុំសង្ឃឹមអីបើខ្ញុំអត់ទោះបានប្រហាត់ប្រៀនឲ្យគាត់ផងទៅគាត់ទៅអាយុ5ឆ្នាំបើផុសពីខ្ញុំទៅកូនអត់មានដំបូងមានពីខ្ញុំទេខ្ញុំមិនមែននៅរស់ដើម្បីចង់ឲ្យលួយកូនច្រើនអត់ទេអ្វីដែលខ្ញុំចង់ឲ្យកូនមកគឺដំបូងមានពីរឹងមាំពីខ្ញុំឲ្យកូនខ្ញុំសុំឲ្យតែកូនខ្ញុំរឹងមាំទេនេះជាផ្លូវចុងក្រោយរបស់ខ្ញុំផ្លូវចុងក្រោយរបស់ខ្ញុំគឺខ្ញុំផុសសុំឲ្យធនាគារ AVA បើកលួយខ្ញុំមកពេលលួយខ្ញុំមកខ្ញុំសុំឲ្យគាត់អនុវត្តតាមច្បាប់សារក្រមតុលាការដែលធនាគារផ្សេងផ្សេងគេអនុវត្តអស់ហើយមានរូបមន្តអនុវត្តទាំងអស់លុយខ្ញុំសោះនឹងផ្លូវចុងក្រោយរបស់ខ្ញុំហ្នឹងផ្លូវចុងក្រោយបាទតនីគី AVA ឲ្យខ្ញុំស្នើទៅតុលាការមួយទៀតចង់ថាអញ្ចេះសារក្រមតុលាការក៏សម្រេចហើយធរពហ្នឹងចារបស់ខ្ញុំនឹងកូនចៃតូចឲ្យខ្ញុំមានលទ្ធភាពគ្រប់ប្រងចាត់ចែងតនីគីផ្សេងៗគេរៀបចំទាំងអស់អញចាត់ចែងម៉េចឲ្យវាមកកុំខ្ញុំដើម្បីខ្ញុំដោះស្រាយបញ្ហាអបិសារបស់ AVA គាត់ឲ្យមួយទៀតឲ្យចៅក្រំដាក់ថាបង្គាប់ឲ្យវាលុយឲ្យខ្ញុំបាទគេវេឲ្យខ្ញុំថា6ខែមួយឆ្នាំទៀត
ខ្ញុំគោរពអរគុណតឡាការចៅក្រមកលានជីឥឡូវខ្ញុំគេនិយាយគាត់ជួយខ្ញុំ7ខែបានសារក្រមតឡាការមកហើយឥឡូវអីវាអីឲ្យធ្វើទៀត7ខែទៀតងប់ខ្ញុំបាត់ងប់មកខ្ញុំងប់មកនិយាយទៅដល់ច្រើនគ្នាគេផ្សេងផ្សេងគេរៀបចំគាត់ថាគ្រប់គ្រាន់ហើយពាក្យថាគ្រប់គ្រងចាត់ចែងធរសម្បត្តិគាត់ថាគ្រប់គ្រាន់ហើយតែអីវាអីថាអត់គ្រប់គ្រាន់នឹងចុងក្រោយធ្វើចុងក្រោយខ្ញុំដាល់បើអីវាអីមិនបើមិនវេលុយខ្ញុំទេខ្ញុំទៅចងការគេការថ្លៃយូយូក៏ងប់ដែរអត់រួចទេរកផ្លូវរួចមានមកធាប់បងប្អូនសួរចេះធាប់មិនលក់អត់មានសារក្រមទេមានសារក្រមសម្រាប់លក់ក៏មិនបានដែរធ្វើអីក៏មិនបានដែរប្រចាំគេក៏មិនបានដែរហេតុអីបានខ្ញុំចងការគេថ្លៃព្រោះចងការអត់មានទ្រព្យប្រចាំអញ្ចឹងបង្ការពីរៀបបង្ការបានថ្លៃតល់ហ្មងណាវាមានរឿងច្រើននេះវានិយាយចេញវាពិបាកវាពិបាកអ្នកទាល់បានយល់អ្នកទាល់អ្នកជួបទាល់រឿងផ្ទាល់បានយល់អ្នកជួបទាល់យល់ទេធំណាស់ស៊ូណាស់មុននឹងខ្ញុំបានផុសតែថាស់មួយខ្ញុំថាខ្ញុំអត់ចង់ចង់កោស្លាប់ខ្លួនទេតែកុំគេសង្កត់ខ្ញុំពេកកុំធ្វើបាបខ្ញុំពេកពេកកលះមនុស្សស្លាប់ដោយសារមាត់មនុស្សស្លាប់ដោយសារគៀបសង្កត់ឥឡូវនេះគ្រាន់ត្រឹមតែចង់បិចរបស់មនុស្សម្នាក់ដែលខ្ញុំបោះសុំហ្នឹងគឺមិនបាច់ឲ្យខ្ញុំស្លាប់ទេប៉ុន្តែវាវេទនាណាខ្ញុំមិនដែលគិតថាជីវិតខ្ញុំវាវេទនាដល់ថ្នាក់ហ្នឹងទេមានតែគេដឹងខ្ញុំអត់ដែរបង្ហាញវីដេអូចុងក្រោយដែលខ្ញុំនិយាយមួយប្តីខ្ញុំទេវីដេអូចុងក្រោយដែលគេសុំឲ្យខ្ញុំទៅចូលកម្មបរិយាបស្បែកថ្ងៃនោះខ្ញុំខំគេណាស់ខ្ញុំខំប្តីខ្ញុំណាស់ក៏ហក់ខ្ញុំដឹកនាំបស្បែកអាលីមនុស្សខ្ញុំឆ្លាក់កិត្តិយសណាស់ខ្ញុំឆ្លាក់កិត្តិយសណាស់ខ្ញុំអះអាងមួយភៀវបោះស្មាថាបរិយបោះស្មាសានសងល្អណាសំណងល្អបកលផ្ទះជូនភៀវតែសួរតែខឹងអត់ឈឺចាប់អត់ដែលចុងក្រោយអ្វីដែលខ្ញុំដឹងថាលាយខ្សែធនអត់មានលុយសងផ្ទះឲ្យភៀវខ្ញុំខឹងណាស់តែសួរថាធ្វើអីបានខឹងឯងបានតណាត់គេនិយាយមួយគ្នាថ្ងៃ8ថ្ងៃ16ណាត់គ្នាដើម្បីចូលប្រជុំដោះស្រាយបញ្ហាឲ្យទាន់មកប្រជុំទាន់មកដោះស្រាយផងទៅបាត់មកគេលៀបពួរគេជាពាក់កណ្ដាលប្រទេសនេះគេដឹងរឿងអត់មានណាគេដឹងថាខ្ញុំជួបរឿងអីខ្លះខ្ញុំខំងើខ្ញុំជឿចាប់ហ្នឹងខ្ញុំនិយាយមែនខ្ញុំទ្រាំណាស់ខ្ញុំតែតែនិយាយថាខ្ញុំតែតែលួខ្លួនឯងខ្ញុំលួខ្លួនឯងថាពិភពលោកអត់យុត្តិធម៌ឯងធំពិភពលោកគេមានពណ៌សពណ៌ខ្មៅអញ្ចឹងពេលខ្លះយើងជួបរឿងសពេលខ្លះយើងជួបពណ៌ខ្មៅគ្មានភាពយុត្តិធម៌ទេទទួលស្គាល់ទៅវាខ្លាចយើងត្រូវទទួលស្គាល់មនុស្សស្រីកម្មទៅឲ្យកម្មទៅតែឥឡូវខ្ញុំសុំទៅប៉ុណ្ណឹងកម្មប៉ុណ្ណឹងល្មមហើយខ្ញុំខົບហើយខ្ញុំសុំតែមួយទេធានាគីអើយបាក់លុយខ្ញុំមែនខ្ញុំនិយាយមែនបាក់លុយខ្ញុំមែនមនុស្សខ្ញុំអត់ទៅណាទេខ្ញុំស្រេចកិត្តិយសគេខ្ញុំសុកធ្វើខ្ញុំសុកចិត្តធ្វើឆ្កែធ្វើឆ្មាក្រាបស្ពះលូនឲ្យខ្ញុំលូនមិនក៏ខ្ញុំលូនដែរលុយខ្ញុំទេតែថា
ចង់ខ្ញុំលូនខ្ញុំលូនទៀតអ្នកឲ្យខ្ញុំបានលុយទៅធ្វើការដោះស្រាយបញ្ហាខ្ញុំកុំឲ្យតែខ្ញុំខ្លាចទៅជាមនុស្សគិតវេះការពិតខ្ញុំទទួលខុសត្រូវណាស់ជីវិតខ្ញុំហ៎ខ្ញុំអត់ចេះហត់ឈាមគេខ្ញុំអត់ខ្ញុំអត់គិតវេះការពិតខ្ញុំមិនឲ្យភៀវបរិយបោសស្បាខ្ញុំទឹកភ្នែកដល់សារខ្ញុំទេខ្ញុំអត់ទូរែកទឹកភ្នែកគេទេគិតមើលភៀវអត់មានលទ្ធភាពបងខ្ញុំទិញផ្ទះពីភៀវវិញបងដូច 100% នេះតែ100លុយខ្មែរ100ដុល្លារខ្ញុំមានកាត់ដែរមនុស្សខ្ញុំខ្ញុំស្រឡាញ់កិត្តិយសណាស់ខ្ញុំយល់ពីការលំបាកគេណាស់លុយគេញើឈាមគេយើតហុកញើឈាមគេមិនគេឈឺចាប់គេទឹកភ្នែកទូរែកទឹកភ្នែកគេរួចដែរអីខ្ញុំសុខចិត្តវេទនាមិនមែនកែខ្ញុំវេទនាណាស់តែខ្ញុំទ្រាំធំតែចង់បិចធំតែចង់បិចគេបន្តិចគេធំតែចង់បិចអាគេរស់ដូចរាល់ថ្ងៃអញ្ចឹងបងប្អូនគាត់ឆ្ងល់ថាហេតុអីបានខ្ញុំជួយគេខ្ញុំពិបាកហើយខ្ញុំជួយគេមកហេតុដែលខ្ញុំពិបាកហើយខ្ញុំជួយគេដោយសារខ្ញុំយល់ពីការលំបាកខ្ញុំយល់ពីមនុស្សទាល់ខ្ញុំយល់ពីមនុស្សទាល់នេះខ្ញុំជួយគេច្រើនណាស់អ្នកទាល់អ្នកដែលលោតទឹកសម្រាប់ខ្លួនឯងខ្ញុំជួយគេច្រើនណាស់ហើយបងប្អូនក៏និយាយថាហើយជួបប្តីចានេះសុភាពខ្ញុំរាល់ថ្ងៃអញ្ចឹងសុភាពខ្ញុំរាល់ថ្ងៃអញ្ចឹងខ្ញុំរាប់ប្រាប់អីខ្លះមុននឹងនិយាយថាគេពិចារណាឲ្យវិញតិចទៅលោកឲ្យលោកខ្ញុំសុំចិត្តអ្នកដែលនិយាយតែដៀលខ្ញុំពេលជ្រាយសោចំអកខ្ញុំមកពិចារណាឲ្យវែងលោកឯងលោកឈឺចាប់ណាស់ពាក្យសម្ដីយើងដែលនិយាយទៅមិនមែនជារឿងពិតប៉ះគេវាយបង្ហាគេឈឺចាប់ណាស់ខ្ញុំជួយគេបងប្អូនខ្លះគាត់ខំមិនហេតុអីខ្ញុំជួយគេតែពិបាកអ្នកដែលលំបាកអ្នកដែលតលមានគេជួយសុបាយចិត្តណាស់លោកឯងលោកខ្ញុំអត់ខ្វះខ្ញុំជួយគេ1000ដុល្លារបងប្អូនឆ្ងល់ខ្ញុំខំមិនខ្ញុំជួយគេច្រើនបងអើយខ្ញុំអត់ខ្វះ1000ដុល្លារទេបងខ្វះ120លានដុល្លារបងខ្ញុំនិយាយអញ្ចឹងធំ1000 2000ដុល្លារខ្ញុំមានលទ្ធភាពជួយគេរស់ទៅគេតន់ណាស់គេត្រូវការលុយ500ដុល្លារ1000ដុល្លារដើម្បីរស់បន្តយើងជួយគេទៅព្រោះខ្ញុំពិបាកយូរហើយបងខ្ញុំសួមឲ្យកម្មពិបាកយើងបើខ្ញុំជួយគេខ្ញុំអត់ចេះជួយតិចទេជាធម្មតាខ្ញុំអាចជួយ50-100បានតែប៉ុន្តែខ្ញុំពិចារណាលើកមុនខ្ញុំជួយមីងម្នាក់ដែលកូនពិការ1200ខ្ញុំគិតមួយខែ100 1200ខ្ញុំជួយគាត់បានមួយឆ្នាំខ្ញុំគិតអញ្ចឹងខ្ញុំជួយគាត់ច្រើនខ្ញុំសួមកម្មបាក់ខ្ញុំសួមបងប្អូនយល់ថាខ្ញុំសួមកម្មបាក់នេះខ្ញុំមានគិតមានអ្នកយល់ទេតោះតែអ្នកនៅក្បែរខ្លួនខ្ញុំចំណិតណាបាត់ដឹងពីកម្មបាក់ថាខ្ញុំវាមិនខ្លះអញ្ចឹងមិនយល់ថាខ្ញុំធំព្រោះខ្ញុំត្រូវផ្ដោតមេរៀនរឹងមាំនេះឲ្យកូនស្រីខ្ញុំស្រីតូចខ្ញុំត្រូវឲ្យស្រីតូចខ្ញុំសួរថាពេលខ្ញុំស្ដាប់ទៅខ្ញុំបារម្ភការរស់នៅរបស់កូនតែបើសិនជាកូនខ្ញុំរឹងមាំបានណាគាត់អាចរស់នៅក្នុងសង្គមនេះបានណាតែដឹងថាសង្គមនេះបើយើងមិនរឹងមាំបើយើងមិនខ្លាំងទេយើងនឹងស្លាប់អញ្ចឹងខ្ញុំធំទៅបែករឹងមាំឲ្យកូនខ្ញុំមើលតើកូនខ្ញុំរឹងមាំបានកូនខ្ញុំរស់នៅបែបស្រួលខ្ញុំសុំទោសបងប្អូនខ្ញុំធំបាទថាខ្ញុំផុសវីដេអូនេះមិនដែរទេខ្ញុំមិនដែរផុសវីដេអូអញ្ចឹងទេខ្ញុំធំមែនទេខ្ញុំអស់ទៅចុះក្រោយពេលខ្លះចង់ស្លាប់ខ្លាំងបានវេទនាម៉េចក៏ថាបាក់ខ្លាំងតខ្លាំងយើងរើសផ្លូវស្លាប់មកណាសំណាងវិញទេតែអាពិបាកហើយចង់ស្លាប់ក៏ស្លាប់បានហ្នឹងគ្មានអ្នកយល់ទេលោកអីលោកស
សុំទោសបងប្អូនខ្ញុំសុំទោសខ្ញុំសុំទោសតាំងពីដើមមកខ្ញុំមិនដាច់ចង់បំពល់សង្គមទេខ្ញុំតែធ្វើអ្វីបង្ហាញភាពរឹងមាំបង្ហាញភាពល្អល្អការតាំងចិត្តដល់ក្នុងសង្គមដល់មនុស្សស្រីផ្សេងផ្សេងក៏គាត់រឹងមាំខ្ញុំបង្ហាញពីការធ្វើបុណ្យឆារិធីការធ្វើសប្បុរសធម៌បង្ហាញភាពល្អក្នុងសង្គមខ្ញុំមិនដាច់មានបំណងខ្ញុំស្បង់ខ្លួនឲ្យងប់ខ្ញុំមិនដាច់មានបំណងថាចង់ធ្វើអីបំផ្លាញបំពល់សង្គមនេះអត់សោះហ្មងខ្ញុំតែងតែថាធ្វើការអស៊ីសាងភាពល្អល្អទៅលោកបានរលុយមានលុយជួយសង្គមតអាហ្នឹងជាគោលដៅជីវិតរបស់ខ្ញុំឆ្នាំតាក់របស់ខ្ញុំតែបើធ្វើអីពលសង្គមដើម្បីយកលុយមកចាយខ្លួនឯងអត់ធ្វើទេធ្វើល្អល្អលក់ដូរបានលុយជួយសង្គមហ្នឹងជាឆ្នាំតាក់របស់ខ្ញុំខ្ញុំសុំទោសបងប្អូនខ្ញុំសុំទោសមែនតើតលពេកខ្ញុំតលតលតលមែនតើហ្មងសុំទោសបងប្អូនសុំទោសខ្ញុំសុំទោសសុំទោសចុងបិចចុងបិចខ្ញុំនិយាយមួយបងថាត្រូវមកចង់បិចគេគ្រប់គ្នាដែលខ្ញុំកំពុងរងសុភាហ្នឹងធ្វើឲ្យខ្ញុំរស់បានហេតុអីមកគេមិនលើកចង់បិចទៅសេខ្ញុំ